សូមកុំអស់រំលងជួយស្រាផងអមស្រែជួយព្យាបាលគ្រោះក្នុងតម្រងនោមលាងសារជាតិពុលក្នុងខ្លួនបញ្ចុះកម្ដៅ បាទ សូម ស្វាគមន៍ កាច់ ចូល មក កាន់ Channel Pedalin Video នេះ ខ្ញុំ បង្ហាញ អំពី អត្ថ ប្រយោជន៍ របស់ ម៉ោម ស្រែ បាទ យើង យល់ វា ធ្វើ ជា ឱសថ ដើម្បី ជួយ ព្យាបាល ជំងឺ គ្រោះ ក្នុង តម្រង នោម ហើយ នឹង ការ បញ្ចុះ កម្ដៅ ផង ដែរ Okay នឹង ហើយ ហើយ complete ជួយ ចុច Subscribe ម្នាក់ មួយ ផង ដើម្បី ទទួល បាន នៅ វីដេអូ ថ្មី ថ្មី ល្អ ល្អ ដែល តាក់ទង ជាមួយ នឹង សុខភាព យើង ផង ដែរ Okay ឥឡូវ កុំ ឲ្យ ខាត់ ពេល យូរ យើង ទៅ តាម ដាន អ្នក អស់គ្នា អំពី របៀប ធ្វើ និង របៀប ប្រើ ប្រាស់ ទាំង អស់ គ្នា សម្ពាធ ឈាម ខ្ពស់ ជួយ បង្កើន ទឹក ដោះ មេដា ជួយ ខាត់ ឈាម កុំ ឲ្យ ហូរ សម្រាប់ មុខ របួស ស្រាល ផ្នែក ប្រើ ប្រាស់ រុក្ខជាតិ ទាំង មូល ទាំង ដើម ទាំង ស្លឹក ការ ប្រើ ប្រាស់ ហាល ឲ្យ ស្ងួត ទុក ឆុង ពិសា ជំនួស តែ អត្ថ ប្រយោជន៍ លាង នៅ សារ ជាតិ ពុល ក្នុង ខ្លួន ឬ អាច កែ នៅ អាការៈ ស្រវឹង យ៉ាង ល្អ ផង ដែរ បញ្ចុះ សារ ជាតិ ខ្លាញ់ ក្នុង ឈាម ដែល ធ្វើ ឲ្យ សរសៃ ឈាម បញ្ចុះ កម្ដៅ បុក ឬ ក្រឡុក ម៉ាស៊ីន ទឹក ក្រឡុក យក ទឹក ពិសា កែ ខ្យល់ ចាប់ ទល់លាមក បណ្ដេញ ខ្យល់ ក្នុង ពោះវៀន បញ្ចុះ សម្ពាធ ឈាម ខ្ពស់ ជួយ ដល់ អ្នក ដែល មាន ជំងឺ ទឹក នោម ផ្អែម វិធី ប្រើ យក ដើម ស្រស់ មក ដាំ ទឹក ពិសា ឬ ហាល ឲ្យ ស្ងួត ទុក ដាំ ទឹក ពិសា ជំនួស តែ ម្អម អាច ប្រើ ប្រាស់ សម្រាប់ ខាត់ ឈាម ឬ មុខ របួស កុំ ឲ្យ ហូរ ឈាម និង ផ្សះ មុខ របួស ឲ្យ ចាប់ ផ្សះ ដោយ យក ទៅ បុក ឬ ទំពា ឲ្យ ម៉ត់ រួច យក ទៅ បិត ត្រង់ កន្លែង មុខ របួស ហាម ប្រើ ចំពោះ ស្ត្រី ដែល កំពុង មាន ផ្ទៃ ពោះ ដក ស្រង់ ចេញ ពី The Memories Okay នឹង អញ្ចឹង គឺ ងាយ ងាយ មែន តែន សម្រាប់ បង ប្អូន ដែល មាន បញ្ហា តម្រង នោម បញ្ហា មាន កម្ដៅ ក្ដៅ ខ្លួន អី ហ្នឹង បាទ បញ្ហា មាន មុខ របួស ក៏ បង ប្អូន អាច ប្រើ ម៉ោម យើង នេះ ដើម្បី ព្យាបាល ជំងឺ ទាំង អស់ នេះ បាន គឺ វិធី ប្រើ គឺ ងាយ ងាយ មែន តែន គឺ បង ប្អូន យក ម៉ោម មក លមម ដែល យើង គិត ថា ដាក់ ទៅ ផឹក ជំនួស ទឹក តែ បាន អញ្ចឹង ណា គឺ យើង ហាល វា ឲ្យ ស្ងួត បន្ទាប់ មក គឺ យើង ដាំ ទឹក ផឹក ដាក់ យើង ឆុង តែ អញ្ចឹង គឺ យើង អាច ពិសា វា ទាំង អញ្ចឹង បាន ហើយ មួយ វិញ ទៀត បើសិន ណា បង ប្អូន មាន មុខ របួស មាន ស្នាម មុត ស្នាម អី ហ្នឹង គឺ បង ប្អូន ទំពា ឬ មួយ ក៏ បុក វា ឲ្យ ម៉ត់ ហើយ យើង យក ទៅ បិត ទៅ លើ មុខ របួស ហ្នឹង ទៅ វា នឹង ជួយ ផ្សះ បាទ វា នឹង ជួយ ផ្សះ មុខ របួស ហ្នឹង ឲ្យ ឆាប់ ជា ផង ដែរ Okay ហើយ សម្រាប់ បង ប្អូន ដែល ចង់ ដាំ ទឹក ហូប ទាំង ស្រស់ ឬ មួយ ក៏ ហាល គឺ មាន សិទ្ធិភាព ដូច គ្នា ក៏ បង ប្អូន អាច ប្រើ ទាំង ពីរ វិធី នេះ បាន គឺ យើង ចង់ ដាំ ទឹក ផឹក ក៏ បាន គឺ យើង ដាំ ទឹក ផឹក ទាំង ស្រស់ ក៏ បាន ដាំ ទឹក ផឹក ហាល ឲ្យ ស្ងួត ហើយ ចំណាំ ដាំ ទឹក ផឹក ក៏ បាន ដែរ បាទ អញ្ចឹង ម៉ោម នេះ គឺ យើង មាន បំរាម ចំពោះ ស្ត្រី ដែល កំពុង មាន ផ្ទៃ ពោះ អញ្ចឹង ស្ត្រី ដែល កំពុង មាន ផ្ទៃ ពោះ មិន គួរ ប្រើ ឱសថ នេះ ដើម្បី ព្យាបាល ជំងឺ នោះ ទេ គឺ បង ប្អូន អាច រក វិធី សាស្ត្រ ផ្សេង ឬ មួយ ទៅ ពិគ្រោះ យោបល់ ជាមួយ លោក គ្រូ ពេទ្យ ព្រោះ ថា យើង មាន ផ្ទៃ ពោះ វា អាច ប៉ះ ពាល់ ដល់ ទារក ក្នុង ផ្ទៃ ផង ដែរ បាទ អញ្ចឹង គឺ វីដេអូ ខ្ញុំ មាន ប៉ុណ្ណេះ អរគុណ សម្រាប់ ការ តាម ដាន ទស្សនា នៅ វីដេអូ របស់ ខ្ញុំ កុំភ្លេច ជួយ ចុច Subscribe ម្នាក់ មួយ ផង អូខេ ហ្នឹង ហើយ ចាំ ជួប គ្នា នៅ វីដេអូ ក្រោយ ទៀត បាទ សូម អរគុណ សូម ជម្រាប លា